បារាំងក្រុងវឹកហាត់ទាហានអ៊ុយក្រែនចំនួន 2,000 នាក់នៅលើទឹកដីបារាំងនៅក្នុងប្រទេសបារាំងរដ្ឋត្រីក្រសួងការពារជាតិលោកសេប៉ាសៀងលើកណុយបានប្រកាសនៅក្នុងកាសែតបារាំង Le Parisien ចេញផ្សាយនៅថ្ងៃអាទិត្យទី16តុលាថាបារាំងនឹងទទួលបង្ហាត់បង្រៀនទាហានអ៊ុយក្រែនចំនួន 2,000 នាក់នៅលើទឹកដីបារាំងកន្លងមកបារាំងក៏ធ្លាប់បានបង្ហាត់បង្រៀនទាហានអ៊ុយក្រែនដែរពិសេសបង្រៀនឲ្យចេះប្រើកំភ្លើងធំឈ្មោះកាណុងសេសាតែកម្មវិធីវឹកវើទាហានអ៊ុយក្រែនដែលប្រកាសដោយរដ្ឋត្រីការពារជាតិពេលនេះមានលក្ខណៈទ្រង់ទ្រាយធំមិនធ្លាប់មានគិតតាំងពីរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែនមកមានទាហានអ៊ុយក្រែនរហូតដល់2,000នាក់និងទទួលបានការបណ្ដុះបណ្ដាលពីបារាំងនៅមេរៀនចំនួន3គឺមេរៀនស្ដីពីការប្រយុទ្ធទូទៅមេរៀនស្ដីពីឡូជីស្ទីកនិងមេរៀនស្ដីពីការប្រើប្រាស់ឧបករណ៍យោធាដែលបារាំងបានផ្ដល់ឲ្យការបណ្ដុះបណ្ដាលស្ដីពីការប្រើប្រាស់ឧបករណ៍យោធាដ៏សំខាន់លើកំភ្លើងធំឈ្មោះកាណុងសេសាគ្រាប់មីស៊ីលមីឡង់ប្រឆាំងរថក្រោះគ្រាប់មីស៊ីលមីស្ត្រាប្រឆាំងយន្តហោះនិងការប្រើប្រាស់ប្រព័ន្ធមីស៊ីលការពារដែនអាកាសឈ្មោះក្រូតាំងប្រព័ន្ធមីស៊ីលការពារដែនអាកាសនេះនឹងបញ្ជូនឲ្យអ៊ុយក្រែននាពេលឆាប់ៗខាងមុខដោយដែលប្រធានាធិបតីបារាំងលោកម៉ាក្រុងបានបញ្ជាក់ក្នុងសប្តាហ៍នេះតើមានប្រព័ន្ធមីស៊ីលការពារដែនអាកាសក្រូតាំងប៉ុន្មានដែលបារាំងនឹងផ្ដល់ឲ្យអ៊ុយក្រែនរដ្ឋត្រីក្រសួងការពារជាតិបារាំងលោកសេប៉ាសៀងលើកណុយមិនបានបញ្ជាក់លម្អិតទេតែលោកបានត្រឹមអះអាងថាចំនួននឹងមានគូសមដើម្បីឲ្យអ៊ុយក្រែនអាចការពារដែនអាកាសរបស់ខ្លួនបានទន្ទឹមគ្នានេះលោកសេប៉ាសៀងលើកណុយមិនភ្លេចបញ្ជាក់ថាការឲ្យអ៊ុយក្រែននឹងមិនខ្វះសម្រាប់កងទ័ពបារាំងទេព្រោះបារាំងគ្រោងចំនួនប្រព័ន្ធការពារដែនអាកាសឈ្មោះ Crystal នេះដែលប្រព័ន្ធការពារដែនអាកាសឈ្មោះ Member ដែលថ្មីជាងនិងល្អជាងបន្ទាប់មករដ្ឋត្រីក្រសួងការពារជាតិបារាំងរូបនេះដដែលបានភ្លេចបញ្ជាក់ថាបារាំងស្ថិតក្នុងចំណោម5ប្រទេសដែលបានផ្ដល់ចំនួនយោធាឲ្យអ៊ុយក្រែនច្រើនជាងគេនឹងថាតេតតងនឹងចំនួនយោធានេះបារាំងមិនសូវនិយាយច្រើនប៉ុន្មានទេ។